ម៉ោងស្មើនឹងណាបើសិនជាបានបង្អែមមួយចានពីរចានមកលាងមាត់មិនដឹងថាមានក្តីសុខយ៉ាងណាទេអ្វីដែលសំខាន់ជាប្រភេទបាញ់ឌុកបស់គាត់ណាដាក់ខ្ទិះដូងច្រើនច្រើនរោយល្ងច្រើនច្រើនបែបមួយមើលគឺថាកាន់តែឈ្ងុយចូលជាតិតែម្ដងហើយអ្វីដែលសំខាន់នៅទីនេះណាគឺគាត់មានបង្អែមច្រើនប្រភេទទៀតស៊ីស្ទ័រជឿជាក់ថាសម្រាប់ពុកម៉ែបងប្អូនដែលរស់នៅម្ដុំច្បារអំពើក៏ដូចជាម្ដុំព្រៃប្រាហ្នឹងណាប្រកាសជាស្គាល់អ៊ំស្រីច្បាស់ហើយនិយាយទៅគ្រាន់តែបើកក្បាលវីដេអូមកឃើញទៅមុខអ៊ំស្រីហ្នឹងគឺប្រកាសជាស្គាល់តែម្ដងហើយអ្វីដែលសំខាន់គឺនៅកន្លែងគាត់ល្បីខ្លាំងហ្នឹងគឺជាប្រភេទបង្អែមជេកសាយឺដែលគេចិត្តចនិតចនិតបែបនេះណាហើយនឹងជាប្រភេទបាញ់ឌុករបស់គាត់នេះគឺដូចបញ្ជាក់ពីខាងដើមមកអញ្ចឹងគឺថាស្វិតល្អមែនទែនខាងនេះវិញគឺជាប្រភេទលោតស្វិតដែលគាត់ធ្វើខ្លួនឯងនិយាយទៅគឺថាពណ៌របស់គេនេះឡើង colorful តែម្ដងគឺមានចម្រុះគ្រប់ពណ៌ហើយខាងនេះវិញគឺជាប្រភេទបង្អែមថ្នោតណាសម្រាប់បង្អែមថ្នោតរបស់គាត់នេះវិញគឺថាខ្ចីល្វូល្អមែនទែនតែម្ដងហើយបើសម្រាប់ទឹកស្ករបស់គាត់វិញគ្រាន់តែ two sister កូមកបែបនេះគឺថាក្លិនរបស់គេជះឈ្ងុយមកខ្លាំងតែម្ដងបូករួមជាមួយនឹងក្លិនខ្នោក៏ដាក់នៅខាងក្នុងហ្នឹងហ៎យាយបាននិយាយទៅសម្រាប់ការលួរបស់អ៊ំស្រីគឺគាត់លួរដាក់ក្រេហើយមានប្អែមច្រើនមុខនៅនឹងមុខគាត់ណាដែលគាត់លួរពីព្រឹករហូតដល់ម៉ោង4ម៉ោង5ល្ងាចយកគាត់អស់ម៉ោងប្រហែលគាត់ឈប់ស្មានឹងណាហើយដូចតែឃើញអញ្ចឹង two sister គឺចាប់ផ្ដើមកំងបង្អែមគ្រប់មុខតែម្ដងដើម្បីភ្លួហើយនឹងប្រាប់ទៅកាន់អ្នកទាំងអស់គ្នាថាពីមួយមុខទៅមួយមុខនឹងមានរសជាតិមួយព្រោះថាបើសិនជាយើងគ្រាន់តែមករីវីវអត់ញ៉ាំដូចជាមិនសមហេតុផលអញ្ចឹងណាហើយដូចដែលឃើញអញ្ចឹងអ៊ំស្រីគឺចាប់ផ្ដើមដួសពីមួយចានទៅមួយចានឲ្យធូរស្ទើរហើយហើយដូចដែលឃើញអញ្ចឹងអ្នកទាំងអស់គ្នាសម្រាប់ថ្នោតរបស់គាត់គឺចាត់បានល្អមែនទែនឡើងខ្ចីហើយឈ្ងុយមែនទែនប្អែមរបស់គាត់គឺថាដាក់ខ្ទិះដូងច្រើនច្រើនណាហើយជាប្រភេទចេកសាយឺបែបនេះនៅពេលដែលយើងបានញ៉ាំភ្លាមភ្លាមមកគឺថាកាន់តែឆ្ងាញ់កាន់តែចូលជាតិអ៊ំជាមួយនឹងខ្ទិះដូងដែលគាត់ដាក់ច្រើនច្រើនណោះហើយសម្រាប់បាញ់ឌុករបស់គាត់វិញគឺថាអត់ផ្អែមពេកទេបាននិយាយទៅពីមួយមុខទៅមួយមុខរបស់គាត់ធ្វើចេញមកអត់ផ្អែមពេកទេបានន័យថាគាត់ធ្វើមកល្មមដើម្បីឲ្យយើងញ៉ាំទៅបានច្រើនហើយអត់ទ្រលាន់ណាព្រោះថាបង្អែមកាលណាដែលផ្អែមពេកទៅវាធ្វើឲ្យយើងទ្រលាន់ហើយញ៉ាំអត់បានច្រើនចំពោះកន្លែងគាត់មានរសជាតិល្មមហើយមិនថាជាប្រភេទសណ្តែកក៏ដូចជាបាញ់ឌុកអីទេគឺគាត់ធ្វើចេញមករសជាតិពីមួយមុខទៅមួយមុខ unique ហ្មងណា two sister អាចនិយាយបានអញ្ចឹងហើយចំពោះតម្លៃវិញគឺមាន3000 2000 3500ទៅតាមការកម្មង់របស់យើងអញ្ចឹងសរុបសេចក្តីមកវិញសម្រាប់ទីតាំងគាត់ two sister នឹងដាក់ Google Map នៅលើ caption ក៏ដូចជា comment bye bye